ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើសារាយថ្នោតខ្ចីតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសារាយថ្នោត នៅក្នុងវីដេអូមុនៗគឺមានបងប្អូនគាត់បានណែនាំពីរបៀបងាយស្រួលក្នុងការបកសំបករបស់គ្រាប់ថ្នោតគឺយើងត្រូវយកគ្រាប់ថ្នោតទៅដាក់នៅក្នុងទូទឹកកកឲ្យវាកកសិនបន្ទាប់មកគឺយើងយកវាមកត្រាំនៅក្នុងទឹកធម្មតាបែបនេះរយៈពេល10នាទីក្រោយពីបានត្រាំទឹករួចគឺឃើញថាការបកសំបករបស់គ្រាប់ថ្នោតគឺងាយស្រួលមែនទែន ឥឡូវនេះគ្រាប់ថ្នោតរបស់យើងគឺបានបកសំបករួចហើយដូច្នេះគឺយើងត្រូវយកវាមកកាត់ជាបួនឬក៏ជាប្រាំមួយចំណែកសាច់ថ្នោតនៅពេលដែលបកសំបករួចគឺមានទម្ងន់មួយផោនកន្លះឬក៏ស្មើនឹង6ខាំកន្លះគ្រាប់ថ្នោតរបស់យើងគឺបានកាត់រួចរាល់ហើយអញ្ចឹងគឺយើងអាចចាប់ផ្ដើមមកធ្វើសារាយបានជាដំបូងគឺយើងត្រូវប្រើទឹកធម្មតាចំនួន3ខាប់ឬក៏ស្មើនឹង750មីលីលីត្រ រួចហើយគឺយើងត្រូវដាក់ម្សៅសារាយឬក៏យើងហៅម្យ៉ាងទៀតថាម្សៅចាហួយនឹងចំនួន1ស្លាបព្រាបាយកន្លះឬក៏ស្មើនឹង11ក្រាមវិធីធ្វើរបស់សារាយគឺងាយស្រួលទេក៏ប៉ុន្តែប្រសិនបើយើងប្រើប្រាស់ម្សៅសារាយមិនបានត្រឹមត្រូវវាធ្វើឲ្យសារាយរបស់យើងទន់ពេករឺក៏រឹងពេកចាបន្ទាប់ពីយើងកូរម្សៅសារាយនៅក្នុងទឹកឲ្យវារលាយបន្តិចហើយគឺយើងអាចយកវាមកកូរនៅលើភ្លើងបាននៅពេលគ្រាប់សារាយមិនទាន់បានរលាយសោះគឺយើងត្រូវប្
ីសពនៅពេលនេះទឹកសារាយរបស់យើងគឺបានឡើងក្តៅបន្តិចហើយអញ្ចឹងគឺបងប្អូនអាចដាក់ស្លឹកតើយចំនួន2សន្លឹកចូលទៅរួចបន្តកូរទឹកនោះនៅលើភ្លើងរហូតដល់គ្រាប់សារាយរលាយសពមែនទែនតែម្ដងឥឡូវនេះគ្រាប់សារាយរបស់យើងគឺបានរលាយសពហើយដូច្នេះបងប្អូនអាចដាក់ទឹកខ្ទិះដូងចំនួន3ខាប់ឬក៏ស្មើនឹង750មីលីលីត្រកូរទឹកខ្ទិះដូងឲ្យចូលគ្នាបន្តិចជាមួយនឹងទឹកសារាយនោះសិនបន្ទាប់មកគឺយើងត្រូវដាក់ស្ករសចំនួន 2/3 ខាប់ឬក៏ស្មើនឹង 185 ក្រាមអំបិលចំនួន 2/3 ស្លាបព្រាកាហ្វេចាក់ចូលរួចហើយគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះនៅពេលនេះស្ករនិងអំបិលគឺបានរលាយអស់ហើយអញ្ចឹងគឺយើងអាចដាក់គ្រាប់ត្នោតដែលយើងបានត្រៀមរួចនឹងចូលទៅចំណែកឯសាច់ដូងនេះវិញក៏យើងត្រូវដាក់ដំណាលគ្នាដែរចំពោះបរិមាណសាច់ដូងគឺបងប្អូនអាចដាក់តិចឬច្រើនទៅតាមចំណូលចិត្តប្រសិនបើបងប្អូនមិនចូលចិត្តសាច់ដូងទេគឺបងប្អូនអាចប្រើផ្លែឈើផ្សេងមកជំនួសបានដូចជាសាច់ខ្នុរជាដើមចាក់ចូលអស់ហើយបងប្អូនត្រូវបន្តកូរវានៅលើភ្លើងរហូតដល់វាពុះឥឡូវនេះទឹកសារាយរបស់យើងគឺបានពុះហើយអញ្ចឹងបងប្អូនអាចលើកវាចុះបានបងប្អូនអាចចាក់ទឹកសារាយចូលទៅក្នុងចានកែវបែបនេះឬក៏ចូលទៅក្នុងកូនចានតូចៗក៏បានដូចគ្នាបន្ទាប់ពីបានចាក់ទឹកសារាយចូលថាសឬក៏ចូលទៅក្នុងចានបែបនេះហើយគឺយើងត្រូវទុកវារយៈពេល1ម៉ោងឬក៏រហូតដល់វានឹងកកបានល្អតែប្រសិនបើបងប្អូនមិនមានពេលវេលាគ្រប់គ្រាន់ទេគឺបងប្អូនអាចយកទឹកសារាយនោះដាក់ចូលទៅក្នុងទូទឹកកកគឺបងប្អូនចំណាយពេលត្រឹមតែ30នាទីគឺយើងអាចយកមកញ៉ាំបានហើយចា30នាទីក្រោយបន្ទាប់ពីដាក់នៅក្នុងទូទឹកកករួចគឺឃើញថាសារាយរបស់ខ្ញុំគឺបានកកល្អមែនទែនដូច្នេះបងប្អូនគ្រាន់តែយកសារាយនោះមកកាត់ជាដុំៗទៅតាមទំហំដែលបងប្អូនចូលចិត្តសារាយផ្លែត្នោតខ្ចីគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏មានសំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fan
Nâng xong mọi bóng bóng, chui like nâng follow Facebook page thằng Pi rồi bọc nhóm phong đài. Hãy chăm chụp cái này nâng nông mục mà hốp rưu có bóng ám bằng tọp tiền. Ở con trai ơn, chùm rịp liê.